សួស្តីអ្នកទាំងអស់គ្នានឹងថ្ងៃនេះខ្ញុំបង្ហាញពីវីដេអូពីរបៀបផាត់ភ្នែកឲ្យឃើញស្អាតណាហើយថ្ងៃនេះក៏ប៉ទៅគូចាមហើយឯងបន្តែខ្ញុំផាត់ភ្នែកមើលស្អាតអីមិញភ្នែកគាត់ផាត់ពីព្រឹកមកស្អាតអញ្ចឹងណាអញ្ចឹងខ្ញុំផាត់ហែមផាត់ហែមឲ្យឃើញថាផាត់របៀបម៉េចឲ្យឃើញស្អាតពណ៌របៀបម៉េចដែលថាពេញនិយមអញ្ចឹងណាអញ្ធូណែណែយើងហើយយកពណ៌ខ្ញុំហើយយកពណ៌យ៉ាងមាសមាសក្បឿងក្បឿងហើយមានជាតិប្លេងតិចតិចប្លេងហ្នឹងមានថាផ្លេកផ្លេកអញ្ចឹងណាព្រោះឲ្យស្រួលផាត់សម្រាប់យើងដែលអត់សូវចេះផាត់ក៏ផាត់បានដែរឃើញហ៎ផាត់បែបហ្នឹងពឹងកន្លែងយកជក់ទូចតិចមកយើងអស់មកឲ្យប្រើជក់មូលអញ្ចឹងឃើញហ៎ស្បែកហ៎ឃើញហ៎ក្លើបណាខ្ញុំយកពណ៌ប៉ិនប៉ិនណាមកឯតបៃហើយយើងយកយើងចលក់ពណ៌យើងហាត់ផ្នែកខាងក្រោមមើលឡើងលើហ្នឹងហើយយើងហាត់ឲ្យស៊ីគ្នាមួយផ្នែកខាងលើ eyeliner កូនហុំផ្នែកហុំលឿនផានអ្នកដែលថាហ៊ានហាត់មកខ្លួនឯងមើលវីដេអូហ្នឹងចេះហើយនិយាយរួមពណ៌ខាងលើពណ៌អីយើងដាក់ពណ៌ខាងក្រោមពណ៌ហ្នឹងណាហើយបន្តមកយើងចាប់តាមគូ eyeliner ណែ eyeliner នេះគូពីពាក់កណ្ដាលភ្នែកទៅអញ្ចឹងហ៎ជាប់កតុយមើលច្បាស់ហ៎នេះទាំងអស់គ្នាពីរំអ្នកដែលថាអត់ទៅចេះខាត់មុខមើលវីដេអូហ្នឹងទៅចេះហើយទៀតទៅខ្ញុំថតទុកថតទុកឲ្យអ្នកទាំងអស់គ្នាមើលសម្រាប់អ្នកដែលថាអត់សូវចេះហាត់មុខនេះខ្ញុំនេះខ្ញុំអត់មិញបាំងដៃលើធ្វើកុំឲ្យបាំងដៃណាហើយបន្តមកយើងនិយាយរួមយើងគូ eyeliner សិនចាំយើងបិទហុំផ្នែកអូខេមកលាបនៅហ្នឹងហើយយើងលាបកែហុំផ្នែកហើយយើងភ្លុំវាប្រហែលជា5វិនាទីចាំយើងបិទដើម្បីកុំឲ្យវាដើម្បីឲ្យហុំផ្នែកហ្នឹងដាក់ទៅជាប់ហ្មងហុំផ្នែកនេះខ្ញុំប្រើហុំផ្នែក 3D បែបនេះហ្នឹងហើយមើលចុះក្រោមមើលចុះក្រោមហ្នឹងយើងបាច់ឲ្យគាត់បិទផ្នែកចិត្តទេយើងឲ្យគាត់តែមើលចុះក្រោមបែបនេះបាក់ផ្នែកឃើញទេមើលបាក់ផ្នែកមើលឃើញទេមើលទៅបែបធម្មជាតិស្អាតនេះខ្ញុំឲ្យមើលចិត្តចិត្តហ្នឹងហើយហើយចាំលាបបន្ថែមជាមួយនឹងម៉ាស្ការ៉ាដើម្បីឲ្យឃើញកាន់តែស្អាតមកមើលទៅចិត្តចិត្តទៅកាមេរ៉ាតេខេមើលឡើងលើយើងលាបហុំផ្នែកនឹងហុំផ្នែកបិទឲ្យចូលគ្នាណាហ្នឹងហើយបើកផ្នែកមកបើកផ្នែកកូនសុំខ្មៅគូផ្នែកខាងក្រោមតិចណាទីនថាផ្នែកបើថតបានចិត្តប៉ុណ្្នេះស្អាតមើលឡើងលើធម្មតាយើងលាបម៉ាស្ការ៉ាយើងបិទហុំផ្នែកខាងលើខាងក្រោមយើងត្រូវតែលាបឲ្យវាឃើញខ្មៅតិចតិចណាហើយបន្តមកយើងឆ្នៃជាមួយនឹងរុំផ្នែកសិប្បនិម្មិតអះរុំផ្នែកបែប 3D គឺយើងយកនេះ first eyeliner first ហ្នឹងគឺយើងគូសយកធ្វើហុំស្រមោលហុំផ្នែកហ្មងអញ្ចឹងអ្នកដាក់មានហុំផ្នែកខាងក្រោមក៏មើលទៅមានដែរឃើញទេយើងគូឆោតឆោតតិចៗមកដូចតែខ្សែហុំផ្នែកអញ្ចឹងអញ្ចឹងអ្នកដែលដានមើលវីដេអូហ្នឹងគឺយើងស្វែងយល់ដឹងទាំងអស់គ្នាឃើញទេតមកខ្ញុំដើម្បីផ្នែកកាន់តែមុតខ្ញុំគូជាមួយនឹងមើលឡើងលើជាគូផ្នែកពីក្រោមតិចដើម្បីផ្នែកកាន់តែមុតស្អាតឃើញទេយើងអាចប្រៀបធៀបបានរវាងផ្នែកនឹងផាត់និងផ្នែកអត់ទាន់ផាត់ណែនេះផ្នែកផាត់ហើយអូខេស្លាញ់ហេហើយនេះផ្នែកអត់ទាន់ផាត់ហ្នឹងហើយវិញធៀបខុសគ្នាតិចតួចប៉ុណ្ណឹងឯងអរគុណច្រើន